បាទថ្ងៃនេះខ្ញុំណែនាំពីការចិញ្ចឹមដួងបាទយើងដំបូងមានចេកមានចំណីនេះមកដាក់មួយកតោនេះមកហើយដាក់មួយកតោទៀតដាក់ប្រហែលជា1គីឡូណាបងប្អូនចំណីនឹងមានតែកតោហើយពោតហើយនឹងចំណីមាន់តិចតួចតែលេបផ្សំគ្នាណាហើយមានអានេះទឹក EM នេះសម្រាប់ចិញ្ចឹមដួងយើងដាក់2គម្របមក1 2អញ្ចឹងយើងដាក់2គម្របមកបានហើយយើងនឹងបន្តទៅដាក់ស្កររងូនេះស្កររងូយើងដាក់1គម្រប10ដូចគ្នាអញ្ចឹងបន្ទាប់មកបានយើងចាប់ផ្ដើមលាយទឹកពេលដែលយើងលាយទឹកកុំលាយឲ្យលក្ខណៈថាវាទឹកច្រើនពេកបងប្អូនមកល្មមកសំរុំកុំឲ្យវាច្រើនពេកនាំតែធ្វើឲ្យចំណីយើងជូរផ្អូមខ្លាំងតែប៉ុណ្្នឹងឯងមកយើងកូរវាច្បល់គ្នាចូលសពអញ្ចឹងមកអានេះមើលទៅយើងស្ទើរទឹកអញ្ចឹងស្ទើរទឹកជាមួយខ្ញុំដាក់ទឹកថែមបន្តិចទៀតដាក់ទឹកថែមបន្តិចទៀតទៅធ្វើឲ្យទឹកហ្នឹងវាចូលសាច់សពគ្នាល្អបានដាក់មានជាកាដូងអញ្ចឹងយើងថែមទឹកតិចទៀតមកបាទហើយយើងកូរវាឲ្យសពចូលគ្នាឲ្យស្រួលដើម្បីឲ្យចំណីនឹងជាមួយស្កររងូជាមួយទឹក EM ហ្នឹងឲ្យវាសពល្បាយគ្នាបាទអញ្ចឹងវាស្ទើរអញ្ចឹងខ្ញុំថែមទឹកតិចទៀតបាទហើយបញ្ជាក់មួយបងប្អូនយើងពេលដែលយើងកូរហ្នឹងកុំឲ្យអាល្បាយចំណីហ្នឹងវាជាប់កធន់ខាងលើវាធ្វើឲ្យផ្អូមចំណីឡើងអាចទឹកហឺបាទបន្ទាប់មកយើងដាក់កាកដូងនេះប្រហែលជា1គីឡូឯងបងប្អូនអញ្ចឹងយើងដាក់ចូលគ្នាយើងច្បល់ឲ្យសពគ្នាល្អមករួចហើយបានយើងចាប់ផ្ដើមមានដំណាក់កាលបន្តទៀតបាទវាមានកតិចអីយើងយកចេញឲ្យស្អាតធ្វើបែបនេះធ្វើឲ្យដួងយើងហ្នឹងវាស៊ីចំណីបានល្អហើយមានអនាម័យបាទអញ្ចឹងយើងដាក់ឲ្យស្មើក្រោមមកបាទរួចហើយយើងចាប់ផ្ដើមទៅដាក់សបកដូងដែលយើងកាប់វាមានប្រហោងដើម្បីដាក់ឲ្យមេកញ្ចែរបស់យើងហ្នឹងវាចូលនៅក្នុងនឹងបកជាពងបានណាបងប្អូនបាទអញ្ចឹងយើងដាក់3ដុំ4ដុំក៏បានដែរសេកបងប្អូនហើយវាច្រើនបន្តិចមកបាទដើម្បីជាចម្រោកបាទឲ្យនេះមានបន្លោះឲ្យវាបន្លោះវាចូលនៅកើតបាទបន្ទាប់មកយើងដាក់ចេកទុំបងប្អូនចេកទុំយើងដាក់3ផ្លែអីមកដើម្បីឲ្យមេបាពូជយើងហ្នឹងវាស៊ីពីព្រោះអីវាមេបាពូជវាអត់ស៊ីចំណីហ្នឹងទេចំណីហ្នឹងយើងលាយសម្រាប់តែតកៅដួងដែលវាញាស់មកតែប៉ុណ្្នឹងឯងបាទអញ្ចឹងយើងធ្វើមកជូតអាខាងលើហ្នឹងឲ្យស្អាតកុំឲ្យវាទឹកក្រិចបាទបន្ទាប់មកយើងដាក់មេពូជណាបាទអានេះឈ្មោលនេះអានេះញីអញ្ចឹងយើងដាក់មេបាពូជឲ្យបាន6ទៅ7គូទៅបាទនេះមកមើលបងប្អូនរបៀបចំណាំមីញីឈ្មោលគឺស្រួលទេបងប្អូននេះអានេះញីប្រមោយវាវែងហើយយើងស្រួចបាទឈ្មោលប្រមោយយ៉ាងខ្លីហើយកតឹបបាទអានេះគឺញីដែរបាទបងប្អូនអានេះឈ្មោលនេះស្មោយវាខ្លីគឺតឹបបាទអញ្ចឹងយើងដាក់តែប៉ុណ្្នឹងមកហើយជាការស្រេចឲ្យបងប្អូនអត់មានអីនៅថែមចំណីទេអញ្ចឹងរាល់15ថ្ងៃចាំយើងចាប់ផ្ដើមបដូរចំណីបដូរជាទឹកធុនថ្មីណាបងប្អូនរួចតែប៉ុណ្្នឹងជាការស្រេចហើយណាបងប្អូនអរគុណ